នាព្រឹកថ្ងៃទី12ខែតុលាឆ្នាំ2013នេះលោកវ៉ាគ្រីនាយកស្ថានីយ៍ទូរទស្សន៍ខ្សែកាពង្គោខេត្តសៀមរាបតំណាងដល់ខ្ពង់ខ្ពស់របស់អាយ៉ាដាមអុកញ៉ាសុកចម្រើនប្រធានស្ថានីយ៍ទូរទស្សន៍ខ្សែកាពង្គោបាននាំយកអំណោយសប្បុរសធម៌របស់ស្ថានីយ៍ទូរទស្សន៍ខ្សែកាពង្គោដែលក្នុងនោះរួមមានមីចំនួន5 រយកេះនិងទឹកសុទ្ធចំនួន5 រយយួរយកទៅប្រគល់ជូនដល់សាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបក្នុងពិធីប្
ក្រុមហ៊ុន CNK ក៏បាននាំយកអំណោយជាទឹកសុទ្ធចំនួន 100 យួរប្រគល់ជូនដល់សាខាកាកបាទក្រហមខេត្តផងដែរ តាមការបញ្ជាក់របស់លោកវ៉ាគ្រីនាយកស្ថានីយ៍ទទួលខ្សែកាប់អង្គរដោយមើលឃើញនៅសកម្មភាពនៃចលនាកាកបាទក្រហមកម្ពុជាក្នុងការចោះជួយសង្គ្រោះប្រជាពលរដ្ឋរងគ្រោះទឹកជំនន់នៅលើភូមិសាខេត្តសៀមរាបនិងការចាំបាច់ចំពោះមុខរបស់អាជ្ញាធរខេត្តសាខាកាកបាទក្រហមខេត្តក្នុងចលនាមនុស្សធម៌ដែលមានសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែន ជាប្រធានកាកបាទក្រហមកម្ពុជាដែលបានចុះទៅដល់ផ្ទាល់នឹងមូលដ្ឋាននៃជនរងគ្រោះដោយមិនប្រកាន់ពណ៌សម្បុរពូជសាសន៍និងនិន្នាការនយោបាយអ្វីឡើយម្យ៉ាងទៀតដោយទទួលបាននឹងការអំពាវនាវរបស់សាខាកាកបាទក្រហមខេត្តនិងអាជ្ញាធរខេត្តក្នុងតម្រូវការជាបន្ទាន់ចំពោះមុខនៅថវិកាស្បៀងអាហារសម្ភារៈក្នុងការយកទៅជួយដល់ប្រជាពលរដ្ឋរងគ្រោះទឹកជំនន់តើបថ្ងៃនេះស្ថានីយ៍ទទួលខ្សែកាប់អង្គរបានរំយកនៅស្បៀងទាំងអស់នេ
ឹមប៊ុនសុងអនុប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តក៏បានមានប្រសាសន៍ថាក្នុងនាមតំណាងឲ្យសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាក៏ដូចជាប្រជាពលរដ្ឋរងគ្រោះក្នុងខេត្តសៀមរាបសូមសម្ដែងនូវអំណរគុណដល់ទឹកចិត្តដ៏សប្បុរសធម៌របស់ស្ថានីយ៍ទូរទស្សន៍ខ្សែកាអង្គរដែលបានសូមបញ្ជាក់ពីទឹកចិត្តដ៏មនុស្សធម៌ចំពោះបងប្អូនប្រជាពលរដ្ឋកំពុងជួបការលំបាកនិងជនងាយរងគ្រោះមានជីវភាពខ្វះខាតក្រីក្រក្នុងកាយវិការដ៏មនុស្សធម៌នេះគឺជាការចូលរួមរបស់ស្ថានីយ៍ទូរទស្សន៍ខ្សែកាអង្គរជាមួយនឹងសកម្មភាពកាកបាទក្រហមកម្ពុជាក្នុងចលនាមនុស្សធម៌ដែលមានសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនជាប្រធានកាកបាទក្រហមកម្ពុជាលោកជំទាវគួយណលិនខឹមប៊ុនសុងអនុប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តក៏បានធ្វើការអំពាវនាវដល់សប្បុរសជនដែលមានសន្តានចិត្តសប្បុរសធម៌ក្នុងការបរិច្ចាគនៅធនធានជាស្បៀងអាហារសម្ភារៈចូលរួមជាមួយនឹងសាខាកាកបាទក្រហមខេត្តដើម្បីមានលទ្ធភាពជួយដល់ក្រុមគ្រួសារនិងជនរងគ្រោះដោយគ្រោះមហន្តរាយទឹកជំនន់នៅតាមបណ្ដាស្រុកក្រុងក្នុងខេត្តម្យ៉ាងទៀតអំណោយដែលទទួលបានពីស្ថានីយ៍ទូរទស្សន៍ខ្សែកាបអង្គរនិងក្រុមហ៊ុនទឹកបរិសុទ្ធ CNK នាថ្ងៃនេះនឹងយកទៅធ្វើការចែកជូនដល់ប្រជាជនរងគ្រោះនៅថ្ងៃខាងមុខនេះផងដែរ។